សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី15ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះសេដ្ឋវិញ្ញាណអះអាងថាការផ្សាយឯកសារពន្ធដាររបស់លោកតាំដោយទូទុះជាការធ្វើខុសច្បាប់តុលាការសហព័ន្ធរដ្ឋ Maryland, Hawaii និង Washington នឹងបើកសវនាការពាក់ព័ន្ធនឹងបទបញ្ជាធ្វើដំណើរថ្មីរបស់លោក Trump ប្រជាលះសំទោសប្រជារាស្ត្រហូឡង់បោះឆ្នោតជ្រើសរើសពួកសមាជិកសភានៅថ្ងៃពុធនេះរដ្ឋអាជ្ញាកូរ៉េខាងត្បូងក៏ហៅលោកស្រី Park Geun-hee ឲ្យចូលបំភ្លឺរឿងអាស្រូវអំពើពុករលួយនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានបទសន្ទនារវាងលោកសៃមនីនិងលោកហ៊ុនរស្មីនៃ VOA ស្ដីពីមរណភាពរបស់លោកសុកអានបទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់របស់ VOA ជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្ដីពីការទាមទាររោគយុត្តិធម៌ដល់ជនរងគ្រោះពីការវាយប្រហារក្របបែកកាលពី20ឆ្នាំមុននិងសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃលើកឡើងថាគណៈបកសង្គ្រោះជាតិបានបំពេញលក្ខន្តិកៈតាមរយៈការធ្វើសមាជបកដោយគ្មានការចូលរួមពីប្រធានគណៈបកលោកអ្នកនាងនឹងបានស្ដាប់បទសន្ទនានិងសេចក្តីរាយការណ៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតមុនបាទអរគុណសេតវិមានបានចេញផ្សាយសេចក្តីថ្លែងការណ៍មួយនិយាយថាលោកប្រធានាធិបតីដូណាល់ ត្រាំមានប្រាក់ចំណូលជាង150លានដុល្លារក្នុងឆ្នាំ2015ដែលនៅលើនេះលោកបានបង់ពន្ធដារចំនួន38លានដុល្លារហើយសេដ្ឋវិមានបានរិះគន់របាយការណ៍មួយតាមទូរទស្សន៍ដែលបានលាតត្រដាងឲ្យដឹងអំពីឯកសារពន្ធដារនេះរបស់លោកតឹមថាជាសកម្មភាពមួយខុសច្បាប់សេក្រារីថ្លែងការណ៍នេះបានចេញផ្សាយកាលពីយប់ថ្ងៃអង្គារនៅមុនមានរបាយការណ៍មួយផ្សព្វផ្សាយដោយបណ្ដាញទូរទស្សន៍MSNBC អ្នកស្រី Rachel Maddow អ្នកផ្សាយទូទៅនេះបានលាតត្រដាងអ្វីដែលអ្នកស្រីនិយាយថាជាឯកសារពន្ធដារមានពីរទំព័រហើយលោកស្រីបានថ្លែងថាលោក David K. Johnston អ្នកសរសេរខ្ទង់របស់សារព័ត៌មានទទួលរង្វាន់ Pulitzer និងជាអ្នកវិភាគពន្ធដារថាជាប្រភពនៃព័ត៌មាននេះលោក Johnston បាននិយាយប្រាប់អ្នកស្រី Maddow ថាលោកបានឃើញឯកសារពន្ធដារមានពីរទំព័រនេះនៅក្នុងប្រអប់សម្បត្តិរបស់លោកលោកបានថ្លែងថាលោកមិនដឹងទេថាតើនរណាជាអ្នកបញ្ជូនឯកសារនេះមកឬព្រោះហេតុអ្វីទេអ្នកស្រីម៉ាដូបាននិយាយថាអ្នកស្រីបានបញ្ជូនសំណៅចម្លងនៃឯកសារពន្ធដារនេះទៅឲ្យសេដ្ឋវិមានដើម្បីឲ្យធ្វើអត្ថាធិប្បាយរដ្ឋបាលអាមេរិកបានចេញផ្សាយសេចក្តីថ្លែងការណ៍សាធារណៈរបស់ខ្លួននៅមុនការផ្សាយកម្មវិធីរបស់អ្នកស្រីកាលពីយប់ថ្ងៃគៀនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនធ្វើមុនការផ្សាយកម្មវិធីទូរទស្សន៍នេះសេដ្ឋវិមានបាននិយាយថាអ្នកដឹងថាអ្នកចង់បានប្រជាប្រិយភាពណាស់នៅពេលអ្នកចង់រំលោភលើច្បាប់ដើម្បីជំរុញការផ្សាយរឿងមួយអំពីឯកសារពន្ធដារមានពីរទំព័រនេះកាលពីមួយទសវត្សរ៍មុននេះសេចក្តីថ្លែងការណ៍នេះបន្ថែមថានៅមុនពេលលោកបានជាប់ឆ្នោតជាប្រធានាធិបតីលោក Trump ជាអ្នកជំនួយម្នាក់មានជោគជ័យបំផុតក្នុងបណ្ដាពួកអ្នកជំនួយក្នុងពិភពលោកវិជ្ជការខុសច្បាប់ទាំងស្រុងក្នុងការលួចនិងបោះពុំផ្សាយឯកសារពន្ធដារបណ្ដាញផ្សាយព័ត៌មានមិនស្មោះត្រង់អាចបន្តផ្នែកនេះនៃរបៀបវារៈរបស់ពួកគេនៅពេលដែលលោកប្រធានាធិបតីនឹងផ្ដោតការយកចិត្តទុកដាក់លើរបៀបវារៈរបស់លោកដែរក្រុមមេធាវីនិងក្រុមផ្សេងៗទៀតដែលពាក់ព័ន្ធនៅក្នុងការប្តឹងប្តល់ដែលមានគោលបំណងរារាំងដល់បទបញ្ជារបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ក្នុងការកំណត់ចំនួនអ្នកធ្វើដំណើរនិងជនភៀសខ្លួនចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកបាននិយាយថាពួកគេកំពុងតាមដានសវនាការរបស់តុលាការសហព័ន្ធដែលនឹងធ្វើឡើងនៅថ្ងៃពុធនេះនៅក្នុងរដ្ឋ Maryland រដ្ឋ Hawaii និងរដ្ឋ Washington ទាក់ទិននឹងការសម្រេចណាមួយដែលអាចប៉ះពាល់ដល់ការអនុវត្តនូវបទបញ្ជាធ្វើដំណើរនេះនៅថ្ងៃប្រហ័សស្អែកជាក្រុមតុលាការសហព័ន្ធជាន់ខ្ពស់កាលពីខែមុនបានគាំទ្រការសម្រេចរបស់រដ្ឋ Washington ដែលសម្រេចផ្អាកបទបញ្ជាធ្វើដំណើរការពីលើកមុនរបស់លោក Trump ដែលបានប្រកាសឲ្យប្រើកាលពីថ្ងៃទី27ខែមករាកន្លងទៅនេះគឺក្នុងរយៈពេលមួយសប្តាហ៍តែប៉ុណ្ណោះបន្ទាប់ពីលោក Trump ស្បត់ចូលកាន់តំណែងជាប្រធានាធិបតី
ច្បាប់ថ្មីនៃបទបញ្ជាធ្វើដំណើរដែលមានការកែប្រែមួយចំនួនមានគោលបំណងធ្វើយ៉ាងណាស់ឲ្យរួចផុតពីការប្រឹងផ្តល់និងការតវ៉ានានាពាក់ព័ន្ធនឹងបទបញ្ជាធ្វើដំណើរនេះកាលពីលើកមុន បទបញ្ជាប្រធានាធិបតីពាក់ព័ន្ធនឹងការធ្វើដំណើរដែលបានចុះហត្ថលេខាឲ្យអនុវត្តការពីថ្ងៃទី6ខែមិនិនាកន្លងមកនេះមានគោលបំណងមិនផ្តល់ទឹកដីដល់ជនជាតិរ៉ង់លីប៊ីសូម៉ាលីស៊ូដង់សៀរីនិងយេម៉ែនក្នុងរយៈពេលកាលសប្តាហ៍នឹងរៀបរៀងដល់ការផ្តល់សិទ្ធិចូលក្នុងទឹកដីសហរដ្ឋអាមេរិកដល់ជនភៀសខ្លួននានាក្នុងរយៈពេលមួយរយប្រាំថ្ងៃដែលនឹងចាប់ផ្តើមអនុវត្តចាប់ពីថ្ងៃទី16ខែមិនិនាស្អែកនេះរដ
ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនប្រជារាស្ត្រនៅក្នុងប្រទេសហូឡង់បោះឆ្នោតសភានៅខែពុធនេះដោយយកចិត្តទុកដាក់លើការប្រកួតប្រជែងរវាងគណៈបកដឹកនាំដោយលោកនាយករដ្ឋមន្ត្រីម៉ាករូទ័រនិងគណៈបករបស់លោកហ្គឺតវីលឌឺសសមាជិកសភាប្រឆាំងនិងអន្តរប្រវេសន៍និងជំទាស់នឹងសាសនាអ៊ីស្លាម កាស្តុំមតិនិមន្តការបោះឆ្នោតនេះបង្ហាញថាគណៈបកVVD របស់លោករុទ្ធធនាំមុខបន្តិចលើគណៈបក PVV របស់លោកវីលឌឺសមានគណៈបកមួយចំនួនមានពួកអ្នកតំណាងនៅក្នុងសភានៃប្រទេសហូឡង់ដូច្នេះទូឡាជាគណៈបកណាមួយឆ្នះឆ្នោតមានកៅអីច្រើននៅក្នុងសភាក៏ដោយក៏គេនឹងនៅតែត្រូវការឲ្យមានក្រុមជំនុំមួយសម្រាប់បង្កើតរដ្ឋាភិបាលលើកក្រោយកិច្ចចរចាទាំងនោះអាចត្រូវធ្វើច្រើនខែហើយគណៈបកធំៗទាំងអស់បានបញ្ជាក់ឲ្យថាពួកគេនឹងមិន
Widdes ទេ លោក Widdes បាន ធ្វើ ការ ឃោសនា របស់ ឆ្នោត ដោយ សញ្ញា ថា នឹង ហាម ប្រាម ពុទ្ធ ជន អន្តរប្រវេស អ៊ីស្លាម បិទ ព្រះ វិហារ Mosque ហាម ប្រាម ការ លក់ គម្ពីរ Quran និង បំណង ដាក់ ប្រទេស ហូឡង់ និង បំណង ដក ប្រទេស ហូឡង់ ចេញ ពី សភា នៃ ទ្វីប អឺរ៉ុប ពីសភាអឺរ៉ុបផងដែរនៅថ្ងៃពុធនេះរដ្ឋអាជ្ញាកូរ៉េខាងត្បូងបានកោះហៅលោកស្រីផាកគិនហ៊ីដែលទើបត្រូវដកចេញពីតំណែងជាប្រធាននាយកប្តីឲ្យចូលបំភ្លឺតាមការសាកសួរពាក់ព័ន្ធនឹងរឿងអាស្រូវអំពើពុករលួយនៅព្រឹកថ្ងៃអង្គារសប្តាហ៍ក្រោយនេះតុលាការធម្មនុញ្ញរបស់កូរ៉េខាងត្បូងបានដកលោកស្រីផាកគិនហ៊ីពីតំណែងជាប្រធាននាយកប្តីកាលពីសប្តាហ៍មុនបន្ទាប់ពីលោកស្រីត្រូវបានសមាជិកសភានានាចោទប្រកាន់ជ
ៅឲ្យមូលនិធិពីកន្លែងដែលគ្រប់គ្រងដោយលោកស្រីឈៀសុនស៊ីលជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីបទសម្ភាសន៍រវាងលោកសាយមនីនិងលោកហុលរស្មីនៃ VOA ស្ដីពីមរណភាពរបស់លោកសុកអានបទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់របស់ VOA ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិស្ដីពីការទាមទាររោគយុត្តិធម៌ដល់ជនរងគ្រោះពីការវាយប្រហារក្របបែកកាលពី20ឆ្នាំមុននិងសេចក្តីរាយការណ៍អំពីអ្នកជំនាញអង្គការសហប្រជាជាតិថាកូរ៉េខាងជើងត្រូវទទួលខុសត្រូវលើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃលើកឡើងថាគណៈបក្សសង្គ្រោះជាតិបានបំពេញលក្ខន្តិកៈតាមរយៈការធ្វើសមាជបកដោយគ្មានការចូលរួមពីប្រធានគណៈបកនិងសេចក្តីរាយការណ៍អំពីកិច្ចសហការយោធាអាមេរិកជាប់គាំងនៅពេលដែលមានមន្ទិលសង្ស័យជាច្រើនលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពហើយនៅល្ងាចថ្ងៃពុធនេះបន្ទាប់ពីលោកត្រូវបានផ្ដល់គោរមងារជាសម្ដេចវិបុលបញ្ញាពីព្រះមហាក្សត្រខ្មែរកាលពីពេលថ្មីៗនេះតទៅនេះគឺជាការសន្ទនាផ្ទាល់រវាងលោកសាយម៉ានីអ្នកយកព័ត៌មានម្នាក់របស់ VOA នៅរដ្ឋធានី Washington ជាមួយលោកហ៊ូរ៉េស្មីអ្នកយកព័ត៌មាន VOA ម្នាក់ទៀតប្រចាំនៅក្នុងប្រទេសកម្ពុជាអំពីមរណភាពរបស់លោកសុកអាននេះសូមអញ្ជើញលោកម៉ានីបាទសូមអរគុណវឌ្ឍនាបាទសូមជម្រាបសួរលោកហ៊ូរ៉េស្មីបាទសូមជម្រាបសួរលោកសាយម៉ានីបាទ
But some Akun local Rasmai Badaban, no cham the tool poramin to my head and by Jim Ripchun, Lunat Yung Jung, no poramin, Ton Hatka, but local Rasmai the Jung, Ban Jim Ripchun, Lunat Snap Haita, Jung, the tool poramin, but Jap Chiplaka Haita, Lok Sok and the Chi Upan Yoraman training, Chiraman trade tool, and took this like a Roman training, band the tool more on that peep high, nothing I put me back. Look, Horasmai, the Samian, Peter Cham Aram, Chichram, the Mountain Iron Mouth, Lok Sok Anung, Clatter, Turban. បច្ចុប្បន្នទៅមន្ទីរពេទ្យនៅប្រទេសបារាំងខ្លះថានៅសិង្ហបុរីមុនពេលមានការបញ្ជាក់ថាលោកទទួលមរណភាពនេះលោកអាចបញ្ជាក់លោកនៅនាងយើងបន្តិចបានអំពីសេចក្តីលំអិតថាតើលោកសុកអានឹងទទួលមរណភាពនៅថ្ងៃនេះនៅពេលណាបាននៅកន្លែងណាបិទប្រកាសទៅបាទសូមជឿនបាទបាទសូមអរគុណលោកសៃមូនីបើតាមលិខិតដែលរដ្ឋាភិបាលកម្ពុជាបានចេញជាផ្លូវការនៅយុគថ្ងៃទី15ខែមីនានេះគឺលោកសុកអានបានទទួល មរណភាពនៅសាធារណរដ្ឋប្រជាមានិតចិនដោយរោគាពីក្នុងជំនុំនីយុ66ឆ្នាំហើយបើតាមការសួរបន្ថែមរបស់ខ្ញុំទៅលើអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានលោកបានបញ្ជាក់ថាលោកសុកអានមុននឹងពេលដែលលោកទទួលមរណភាពនោះគឺបានធ្លាក់ខ្លួនឈឺជាច្រើនខែមកហើយហើយជំងឺរបស់លោកនោះគឺមានបញ្ហាជាមួយនឹងគ្រលៀនបាទ បាទសូមអរគុណលោកហុលរស្មីបាទដែលបានបញ្ជាក់បាទហើយយើងដឹងហើយថាលោកសុកអានជាអិសរជនជាន់ខ្ពស់មួយរូបនៅក្នុងប្រទេសកម្ពុជាបាទហើយលោកអាចបញ្ជាក់ពីប្រវត្តិរូបសង្ខេបខ្លះៗរបស់លោកសុកអានបានជូនលោកអ្នកនាងយើងបាទបាទសូមអរគុណលោកមនីបាទបើយោងតាមជីវប្រវត្តិសង្ខេបរបស់លោកសុកអានដែលបានបង្ហោះនៅលើគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីនោះបានអ្នកដឹងថាលោកសុកអានកើតនៅថ្ងៃទី 6ខែមេសាឆ្នាំ1961សំតោះនៅឃុំព្រះបាទជន់ជុំស្រុកគិរីវង្សខេត្តតាកែវលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោកស្រីអាយអានីនិងបានកូនប្រុសស្រីចំនួន5នាក់ហើយនៅក្នុងជីវិតការងាររបស់លោកនោះគឺនៅឆ្នាំ1961លោកមានតួនាទីជាអគ្គលេខាធិការនៃក្រសួងការបរទេសប្រធានគណៈកម្មការឡាយផ្ទាល់របស់លោកហ៊ុនសែននៅក្រសួងការបរទេស ហើយនៅឆ្នាំ1968លោកបានក្លាយជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពប្រចាំនៅប្រទេសឥណ្ឌាហើយ3ឆ្នាំក្រោយមកលោកត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសរីឯក្រោយការបោះឆ្នោតជាតិដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិនៅឆ្នាំ1993ចាប់តាំងពីឆ្នាំ 2004រហូតមកដល់ពេលបច្ចុប្បន្ននេះលោកជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីហើយបន្ថែមពីលើនោះលោកក៏មានតួនាទីច្រើនផ្សេងទៀតពាក់ព័ន្ធទៅនឹងកិច្ចការគណៈកម្មការក៏ដូចជាក្រុមប្រឹក្សានានារបស់រដ្ឋាភិបាលផងដែរបាទ បាទដោយសារលោកសុកអានជាអិសរជនយើងហៅថាជាមន្ត្រីសាធារណៈដែលមុនពេលដែលលោកបាត់ពីសាធារណជនមករយៈនេះទៅគឺថាមានហើយគឺការតិចទៀនឬក៏ការរិះគន់ដែលជាមិនរួចក្រៅទៅពីការលើកសរសើរអំពីការងារជាច្រើនរបស់លោកនោះបាទលោកហុរស្មីតើលោកអាចបញ្ជាក់ជូនលោកអ្នកនាងបានខ្លះៗអំពីការរិះគន់ លោកសុកអានកន្លងមកហ្នឹងមុននឹងយើងទៅដល់អ្វីដែលជាគេដំណើលដែលបានសល់ទុកដោយលោកឧបនាយករដ្ឋមន្ត្រីរូបនេះនោះបាទបាទសូមអរគុណលោកមនីពាក់ព័ន្ធនឹងបញ្ហាហ្នឹងគឺមានការរិះថាមតិរិះគន់ពីខាងក្រុមអ្នកវិភាគក៏ដូចជាអ្នកសិក្សាស្រាវជ្រាវការពិពណ៌សង្គមហ្នឹងពួកគាត់លើកឡើងថាដោយសារតែលោកសុកអានលោកមានតួនាទីច្រើនពេកនៅក្នុងរដ្ឋាភិបាលពួកគាត់ពិបាកក្នុងការ សន្និដ្ឋានទៅលើស្នាដៃដែលលេចធ្លោរបស់រូបលោកហ្នឹងក៏ប៉ុន្តែមានការទទួលស្គាល់ថាលោកបានធ្វើការជាច្រើននៅក្នុងកិច្ចការវប្បធម៌ដូចជាការដាក់ឲ្យមានប្រាសាទព្រះវិហារនឹងជាបតិកភណ្ឌពិភពលោកជាដើមហើយលើពីនេះទៅទៀតនោះគាត់ក៏មានបញ្ហាជាមួយចំនួនពាក់ព័ន្ធនឹងការដែលខិតខំដូចថាធ្វើយ៉ាងណាឲ្យកូនចៅក៏ដូចជាសមាជិកគ្រួសារលោកនឹងមានដូចថា ទូនាទីនៅក្នុងរដ្ឋាភិបាលក៏ដូចជាការធ្វើជំនួយនៅក្នុងប្រទេសកម្ពុជានោះបាន បាទយើងដឹងហើយថាលោកសុកអានទទួលបន្ទុកនៅក្នុងការងារសាលាក្តីខ្មែរក្រហមមួយដែរក្នុងចំណោមការងារនឹងជាច្រើនបាទលោករដ្ឋសមីអាចជម្រាបជូនលោកអ្នកនាងយើងថាតើកិច្ចការឬក៏គេដំណើលសំខាន់សំខាន់ជាងគេមួយឬក៏ពីរឬក៏បីណាខ្លះដែលពលរដ្ឋកម្ពុជាគួរតែចងចាំនៅស្នាដៃដែលលោកបានធ្វើនៅពេលដែលលោកនៅមានជីវិតនៅឡើយនោះបាទសូមជឿនបាទ
បាទសូមជម្រាបថាលោកសុកអានគឺពិតជាអ្នកដែលអិសរាជជនខ្មែរមួយរូបដែលមានការចរចាដែលយ៉ាងសកម្មក្នុងការបង្កើតនៅសាលាក្រីខ្មែរក្រហមហើយបន្ថែមនៅនោះដែរនឹងដោយខ្ញុំជម្រាបមកបាញ់មិញហ្នឹងគឺបើតាមការបញ្ជាក់ពីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផាណាលោកបានកំណត់សម្គាល់ថាលោកសុកអាន គឺជាអតីតអ្នកការទូតចំនួនម្នាក់ហើយក៏ជាអិសរាជជនខ្មែរម្នាក់ដែរនាំមកគេក្នុងកិច្ចការវប្បធម៌ដោយការងាររបស់គាត់ហ្នឹងគាត់បានធ្វើការដាក់បញ្ចូលប្រសាទព្រះវិហារទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយក៏គាត់មានការរួមចំណែកច្រើននៅក្នុងកិច្ចការអភិរក្សតំបន់ប្រាសាទអង្គរវត្តដែលមានការទទួលស្គាល់ពីខាងអង្គការ បំពេញការងារច្រើនផ្សេងទៀតពាក់ព័ន្ធនឹងបញ្ហាព្រំដែនក៏ដូចជាតំណាក់តំណងខ្មែរសៀមហើយនឹងកិច្ចការរដ្ឋបាលនានាក្នុងវិស័យនយោបាយរបស់ប្រទេសកម្ពុជានោះបាទតើលោករស្មីអាចបញ្ជាក់ជូនលោកអ្នកនាងបានទេថាឥឡូវក្រោយពីមរណភាពនេះទៅតើកម្ពុជានឹងវិវត្តទៅយ៉ាងម៉េចឬក៏មានបញ្ហាអីដែលអាចរាំងស្ទះនៅពេលដែលលោកសុកអានគាត់កាន់តំណែងច្រើនអញ្ចឹងឬក៏មិនជាបញ្ហាចោលទេតាមដែលលោកសង្កេតមើលមកបាទ បាទមកដល់ខណៈនេះខ្ញុំមានការពិបាកនៅក្នុងការទទួលបាននៅសេចក្តីអធិប្បាយនានាពីមន្ត្រីរដ្ឋាភិបាលដោយសារតែក្នុងខណៈនេះប្រហែលជាគណៈដែលមានការកាន់ទុកយ៉ាងណាក៏ដោយការស្លាប់របស់លោកសុកអាននេះគឺជាការបាត់បង់ដ៏ធំមួយរបស់គណៈបកប្រជាជនកម្ពុជានេះបើតាមការបញ្ជាក់ពីលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចហើយដោយសារតែលោក សុកអានគាត់បានចូលរួមចំណែកយ៉ាងច្រើននៅក្នុងការដែលថាជួយកសាងប្រទេសកម្ពុជាចាប់តាំងពីការដួលរលំនៃរបបខ្មែរក្រហមកាលពីឆ្នាំ1979នោះបាទសូមអរគុណលោកហុលរស្មីបានបានផ្ដល់ជូនព័ត៌មានតនហេតុការហើយនឹងការបកស្រាយជូនលោកអ្នកនាងយើងនៅពេលនេះបាទដោយសារពេលវេលាអត់ត្រឹមនេះខ្ញុំសូមអរគុណលោករស្មីហើយសូមអរគុណលោកអ្នកនាងយើងនឹងផ្ដល់ព័ត៌មានជូនលោកអ្នកនាងបន្ថែមទៀតនៅក្នុងការផ្សាយរបស់យើងនៅពេលក្រោយសូមអរគុណហើយសូ
ឆ្នាំ2017នេះគឺជាខួបលើកទី20នៃការបោកក្របបែកមកលើបាតុកម្មអហិង្សាដែលដឹកនាំដោយលោកសំរងស៊ីក្នុងនាមជាប្រធានគណៈបច្ចេកទេសខ្មែរនេះពេលនោះដើម្បីទាមទារឲ្យមានប្រព័ន្ធតុលាការមួយដែលឯករាជ្យពិតប្រាកដមានបាតុករប្រហែលជា10នាក់សំទោសមានបាតុករ10នាក់បានស្លាប់បាត់បង់ជីវិតនិងជាង100នាក់ទៀតបានរងរបួសក្នុងនោះមានលោកសំរងស៊ីផងដែររហូតមកដល់ពេលនេះជនរងគ្រោះនៅតែមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេប៉ុន្តែលោកសំរងស៊ីយល់ថាលោកនៅមិនទាន់អស់សង្ឃឹមហើយបន្តគ្រប់លទ្ធភាពដែលលោកអាចធ្វើបានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដូចតទៅបាទឃើញតាំងពី3ប្រហែលឆ្នាំ97ហ្នឹងមកមកដល់ពេលបច្ចុប្បន្ននេះគឺ20ឆ្នាំការហិង្សារបៀបហ្នឹងថាដូចជាមិនកើតឡើងតទៅទៀតទេតែលោករំពឹងថាអនាគតនយោបាយរបស់ប្រទេសកម្ពុជាតើវានឹងរួចផុតពីការប្រើប្រាស់ហិង្សាបែបយោធានេះដើម្បីដោះស្រាយបញ្ហានេះបាទយើងឃើញថានេះជាចរន្តថ្មីមួយយើងថាជាចរន្តល្អក៏បានដែរពីមុនគេចង់កម្ចាត់យើងគេកម្ចាត់រាងកាយឥឡូវគេនៅតែចង់កម្ចាត់យើងអញ្ចឹងតែគេកម្ចាត់គ្រាន់តែកម្ចាត់ជីវិតនយោបាយរបស់យើងមិនមែនជីវិតរស់នៅជីវិតមានជីវិតទេឥឡូវគេថាបើគេកម្ចាត់តែជីវិតនយោបាយឲ្យយើងជាប់គុកឲ្យយើងនិរទេសអត់ឲ្យយើងបាត់បង់សិទ្ធទៅឈរឈ្មោះបោះឆ្នោតអីយើងមិនអាចប្រឆាំងជាមួយគេបានយើងនៅមានជីវិតប៉ុន្តែជីវិតនយោបាយរបស់យើងត្រូវបញ្ចប់គេឥឡូវគេប៉ុនប៉ងបញ្ចប់ជីវិតនយោបាយរបស់យើងបើគ្រាន់តែកម្ចាត់បញ្ចប់ជីវិតនយោបាយមិនចាំបាច់បញ្ចប់ឬកម្ចាត់ជីវិតរាងកាយទេនឹងមានការវិវត្តខ្លះប៉ុន្តែចំពោះបំណងជនប្រាជ្ញាគឺគេខ្លាចយើងគេចង់កម្ចាត់យើងកុំឲ្យយើងមានសកម្មភាពអ្វីទៀតទោះជាយើងនៅរស់ក៏គេមិនចង់ឲ្យយើងមានសកម្មភាពអ្វីទៀតតែចំពោះរូបខ្ញុំខ្ញុំអត់មានតក់ស្លុតអ្វីទេខ្ញុំអត់មានការចាញ់សម្លុតអ្វីទេដរាបណាខ្ញុំនៅមានជីវិតរាងកាយខ្ញុំនឹងបន្តការតស៊ូនយោបាយរបស់ខ្ញុំជារៀងរហូតអ្វីដែលធ្វើឲ្យលោកនៅមានការបញ្ញាចិត្តបន្តជារៀងរហូតអញ្ចឹងបាទ
ពីព្រោះទៅតែផ្ដោតយុត្តិធម៌ជូនជនរងគ្រោះមិនមែនតែរូបខ្ញុំដែលគេប៉ុនប៉ងសម្លាប់នៅពេលនោះទេតែអ្នកដែលត្រូវស្លាប់ជាក់ស្ដែងគឺចង់សម្លាប់សំរងស៊ីតែគេបានសម្លាប់អ្នកនៅជុំវិញសំរងស៊ីគ្នាអត់មានកំហុសអ្វីសោះគ្រាន់តែនៅជុំវិញសំរងស៊ីត្រូវស្លាប់ដូច្នេះខ្ញុំត្រូវតែស្វែងរកយុត្តិធម៌ពីព្រោះអ្នកនៅជុំវិញខ្ញុំនឹងភាកច្រើន ឫថាទុកចិត្តខ្ញុំស្រឡាញ់ខ្ញុំគ្រប់គ្រងខ្ញុំមិនអាចភ្លេចវិញ្ញាណក្ខន្ធរបស់ពួកគាត់ខ្ញុំត្រូវតែស្វែងរកយុត្តិធម៌ជូនពួកគាត់ឬមួយជូនក្រុមគ្រួសាររបស់ពួកគាត់បាទចង់ឲ្យលោករំលឹកឡើងវិញបន្តិចលោកមានប្រសាសន៍ពីរឿងការដែលគេគម្រាមលោកធម្មនីកូឡូទីឲ្យចាក់ចេញមិនបន្តការស៊ើបអង្កេតនៅក្នុងករណីនេះ ចាប់ទៅពេលដែលលោកធ្វើបាតកម្មមុនពេលធ្វើបាតកម្មនោះតើមានតម្រុយឬជាសញ្ញាពមៀនជាមុនមិនអោយធ្វើអញ្ចឹងនឹងអាចមានគ្រោះថ្នាក់ទេឬក៏ស្រាប់តែកើតឡើងដោយមិនដឹងជាមុនហ្នឹងបាទគេរួចចម្លែកមែនតើពីព្រោះពេលដែលយើងដាក់ពាក្យសុំធ្វើបាតកម្មសុំការអនុញ្ញាតធ្វើបាតកម្មគេមិនអនុញ្ញាតទេគេយកលេសនេះលេសនោះថាមិនអោយយើងធ្វើបាតកម្មដាច់ខាតប៉ុន្តែខ្ញុំជាគោលការណ៍ យើងដាក់ជាគោលការណ៍ឲ្យដឹងថាយើងមានបំណងធ្វើអីវិញមួយហើយអ្នកដែលយើងបានប្រាប់ហើយវាមានកើតហេតុអ្វីអានឹងគឺការខកទទួលខុសត្រូវរបស់គេតែអ្វីដែលចម្លែកគឺគេឲ្យធ្វើគេឲ្យធ្វើគេឲ្យធ្វើដូចគេបើកដៃឲ្យយើងដូចគេចង់សម្រួលឲ្យយើងដូចគេចង់អូសទាញយើងឲ្យយើងមកកន្លែងដែលយើងបានកំណត់ថាយើងនឹងធ្វើបាតកម្មខ្ញុំឃើញចម្លែក ហើយអ្នកដែលចុះហត្ថលេខាលើលិខិតអនុញ្ញាតឲ្យគណៈបកសំរងស៊ីកានោះគណៈបកជាតិខ្មែរទេកានោះគណៈបកជាតិខ្មែរធ្វើបាតកម្មគឺមានសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃពីរអ្នកកានោះរដ្ឋាភិបាលចម្រុះមានលោកសខេងជាសហរដ្ឋមន្ត្រីខាងគណៈបក CPP ហុកគ្រីយូហុកគ្រីដែលជាសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែរមកពីគណៈបកហ្វុនស៊ីនប៉ិចពីនោះគេចុះហត្ថលេខាថាឲ្យខ្ញុំសំរងស៊ីធ្វើចោះណាមានន័យថាគេនឹងមើលខុសត្រូវឲ្យបើគេអនុញ្ញាតហើយគឺគេមើលខុសត្រូវឲ្យហើយស្រាប់តែមានកើតហេតុអញ្ចឹងមានន័យថានេះជាការទាញយើងចង់ឲ្យយើងធ្វើបាតកម្មនោះដើម្បីគេមានគេអាចធ្វើអីផ្សេង ផែនការទន្ទឹមហើយយើងឃើញជាក់ស្ដែងការវាយប្រហារដោយក្របឯកដៃតែម្ដងបាទលោកអាចបញ្ជាក់ឡើងវិញបានទេថាការធ្វើបាតកម្មពេលនេះចង់បានអីបាទទាមទារឲ្យតឡាការមានភាពឯករាជ្យឲ្យមានយុត្តិធម៌ចំពោះជនរងគ្រោះពីព្រោះយើងដឹងថាតឡាការតាំងពីដើមទីមកហើយរហូតមកដល់សព្វថ្ងៃអត់ឯករាជ្យទាល់តែសោះអ្នកក្រអ្នកទុនខ្សោយគឺរងគ្រោះជានិច្ច បើគេអ្នកមានអ្នកមានអំណាចអ្នកមានលុយគេរំលោភសិទ្ធយើងរហូតដល់គេផ្ដាច់ជីវិតយើងតែប្តឹងតឡាការនៅប្រទេសកម្ពុជាមិនដែលឈ្នះគេទេអញ្ចឹងពជារាស្រ្តខ្មែរឈឺចាប់តាំងពីយូរមកហើយរឿងតឡាការអយុធធម៌តឡាការមិនឯករាជ្យអញ្ចឹងបានយើងចាប់ផ្ដើមមុនគេហើយក្នុងចំណោមអ្នកដែលធ្វើបាតកម្មទាមទារឲ្យតឡាការឯករាជ្យបាទអញ្ចឹងមកដល់ពីស្ថានភាពបច្ចុប្បន្នតើការដែល ដាក់បន្តឲ្យរឿងក្តីនឹងរស់រវើកឡើងវិញហ្នឹងតើមានការហៅលោកទៅសួរឬក៏សម្ភារអីតទៅទៀតដើម្បីយកព័ត៌មានបន្ថែមទៀតទេបាទចម្លែកមែនទែនរឿងនឹងការគប់ក្របបែកថ្ងៃ30មីនាឆ្នាំ1997បើថាមានការស៊ើបអង្កេតមែនទែនណាគួរណាស់ហៅខ្ញុំទៅសួរពីព្រោះ ថាខ្ញុំជាមុខសញ្ញារបស់គេក៏បានគេថាខ្ញុំនឹងគប់ក្របបែកខ្លួនឯងចង់ល្បីអញ្ចឹងខ្ញុំនឹងជាជនជាប់ចោទឬមួយជនសង្ស័យគួរណាស់សួរខ្ញុំភ្លាមភ្លាមនឹងគប់ក្របបែកហើយប្រហែលថ្ងៃក្រោយនឹងឆាប់ឆាប់ទីបំផុតហៅខ្ញុំទៅសួរតែនេះអត់ទេអត់មានរដ្ឋអំណាចណាហៅខ្ញុំទៅសួរអត់អើពើអីទាំងអស់
មានន័យថាគេអត់ចង់ដឹងការពិតទេគេដឹងអស់ហើយការពិតគេអ្នករៀបចំខ្លួនគេត្រូវចាំបាច់ទៅសួរសំរងស៊ីធ្វើអីអញ្ចឹងបង្ហាញថាអត់មានការស៊ើបអង្កេតអីតោះអោះបើបដ ாய் ឲ្យតែរដ្ឋាភិបាលលោកហ៊ុនសែនស្វែងរកការពិតគឺមិនងាយរកឃើញទេវាជាកាយវិការដែលមិនអើពើមិនហៅខ្ញុំមិនហៅថ្នាក់ដឹកនាំគណៈបកជាតិខ្មែរពេលនោះទៅសួរនាំអីចង់បានព័ត៌មានអីអត់ទេគឺថា គេដឹងអស់ហើយគេចាំបាច់សួរយើងអីទៀតប៉ុន្តែបើគេឆ្លាតគួរណាគេលេងល្ខោនទីទៅធ្វើហើយឬទៅសួរអីចឹងទៅពេលគេអត់ទាំងចង់បិទវាងការពិតផងគេមិនចង់បាច់ទៅលេងល្ខោនធ្វើអីក៏នឹងគេអត់រវីរវល់តតែសោះគេធ្វើហើយគឺគេថាបានសម្រេចហើយគេឈប់រវីរវល់អីទៀតបាទមកដល់ពេលនេះក៏តមានអ្នកណាមកតាក់ទងសម្ភារសមមកខ້ອຍខ້ອຍយូមកបានគេទៅជាសួរដំណំឲ្យឃើញថា គេនឹងចេះចាប់ដើមការស៊ើបអង្កេតប៉ុន្តែពេលនឹងក្តៅក៏គុកបើយើងមានជំនាញវិជ្ជាជីវៈមែនតើកាន់តែឆាប់កាន់តែល្អកាត់ហេតុភ្លាមត្រូវតែមានការស៊ើបអង្កេតត្រូវហៅសាក់សៃហៅអ្នកដែលសង្ស័យឯប្រមាណហ្នឹងមកសួរភ្លាមៗតែនេះគេអត់គេអត់រវល់តតែសោះបាទសូមអរគុណលោកសំរងស៊ីដែលជ្រាបពេលចូលក្នុងស្តូឌីយោផ្ដល់បទសម្ភាសន៍ឲ្យ VA បាទសូមជម្រាបលាបាទលោកអ្នកទើបតែបានស្ដាប់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរងស៊ីស្ដីពីការទាមទាររោគយុត្តិធម៌ដល់ជនរងគ្រោះពីការវាយប្រហារដោយគ្រាប់បែកកាលពី 20 ឆ្នាំមុនជំនាញឯករាជ្យរបស់អង្គការសហប្រជាជាតិមួយកំពុងអំពាវនាវឲ្យមានការនាំយករដ្ឋាភិបាលកូរ៉េខាងជើងមកកាត់ទោសនៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ចំពោះការរំលោភបំពានសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដែលក្នុងនោះរួមមានឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិផងដែរអ្នកស្រីលីសាស្លែងរាយការណ៍ជូន VOA អំពីរបាយការណ៍មួយដែលបានដាក់ស្នើទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក្នុងរដ្ឋធានីហ្សឺណែវហើយកញ្ញាស្រីលក្ខិណាជូនសេចក្តីប្រែសម្រួលដូចតទៅ ក្រុមអ្នកជំនាញទទួលស្គាល់ថារដ្ឋាភិបាលកូរ៉េខាងជើងមិនបានធ្វើអ្វីទាល់តែសោះដើម្បីបញ្ឈប់ការរំលោភបំពានសិទ្ធិមនុស្សដែលមានពីពេញប្រទេសនិងជាប្រព័ន្ធទៅលើពលរដ្ឋរបស់ខ្លួនក្នុងរយៈពេល3ឆ្នាំកន្លងមកនេះគណៈកម្មាធិការស៊ើបអង្កេតមួយបានចុះផ្សាយរបាយការណ៍ដែលបានកត់ត្រាទុកនៅករណីរំលោភបំពានសិទ្ធិយ៉ាងអាក្រក់នៅក្នុងប្រទេសកូរ៉េខាងជើងក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះ អ្នកជំនាញផ្នែកច្បាប់ជនជាតិបង់ក្លាដេសអ្នកស្រីសារ៉ាហ៊ូសេនបានថ្លែងថារដ្ឋាភិបាលផ្ទាល់មានតួនាទីចម្បងក្នុងការនាំយកជនល្មើសដែលប្រព្រឹត្តការរំលោភបំពានផ្សេងៗនៅក្នុងប្រទេសឲ្យមកប្រឈមមុខនឹងផ្លូវច្បាប់អ្នកស្រីបានបន្ថែមថាប៉ុន្តែការនេះមិនត្រូវបានធ្វើឡើងនោះទេហើយដោយសារតែការខ្វះខាតប្រព័ន្ធតុលាការដែលឯករាជ្យនិងមិនលំអៀងអ្នកស្រីលើកឡើងថាមាគ៌ាដោះស្រាយតែមួយគត់នោះគឺស្វែងរកយុត្តិធម៌ន
មួយសម្រាប់ដោះស្រាយឧក្រិដ្ឋកម្មជាក់លាក់មួយដែលអាចដើរតួបញ្ជាឧក្រិដ្ឋកម្មដោយគ្នានេះនៅពេលអនាគតអ្នកស៊ើបអង្កេតពិសេសទៅលើកូរ៉េខាងជើងលោក Thomas O'Hekintana បានថ្លែងថាលោកព្រួយបារម្ភថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនោះកំពុងតែរងការបិទបាំងពីលើដោយសារតែការកើនឡើងភាពតានតឹងនៅឧបទ្វីបកូរ៉េលោក Kintana ក៏បានសម្ដែងក្តីបារម្ភផងដែរអំពីស្ថានភាពអ្នកទស្សនយោបាយរហូតដល់120,000អ្នកនៅក្នុងជំរំគុកចំនួន4ដែលកំពុងប្រឈមនឹងការធ្វើទារុណកម្មពលកម្មដោយបង្ខំនិងការកាត់ទោសប្រហារជីវិតតែម្ដងពេលកំពុងជាប់ឃុំឃាំងពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃលើកឡើងថាគណៈបកសង្គ្រោះជាតិបានបំពេញលក្ខន្តិកៈតាមរយៈការធ្វើសមាជបកដោយគ្មានការចូលរួមពីប្រធានគណៈបកនិងសេចក្តីរាយការណ៍អំពីកិច្ចសហប្រតិបត្តិការយោធារវាងអាមេរិកនិងចិនជាប់គាំងនៅពេលដែលមានមន្ទិលសង្ស័យជាច្រើនតទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2អាញាធម៌ម៉ាឡេស៊ីនិយាយថា DNA បញ្ជាក់ថាពិតអំពីអត្តសញ្ញាណរបស់លោកគីមយ៉ុងណាំដែលបានត្រូវធ្វើឃាតអតីតអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកូរ៉េខាងត្បូងមួយចំនួនថារដ្ឋាភិបាលកូរ៉េខាងត្បូងអាណត្តិបន្ទាប់នឹងមិនប៉ះពាល់ដល់កិច្ចប្រឹងប្រែងរួមគ្នារវាងអាមេរិកនិងកូរ៉េខាងត្បូងក្នុងការប្រឆាំងជាមួយនឹងកូរ៉េខាងជើងនោះទេ
ជនស៊ីវិលច្រើនជាងមុនអាជ្ញាធរភូមិបានកម្រិតការផ្តល់ជំនួយដល់ជនទាំងនេះ រដ្ឋាភិបាលរុស្ស៊ីបដិសេធចំពោះការរាយការណ៍ថារុស្ស៊ីដាក់ពង្រាយយោធានៅជិតព្រំដែនប្រទេសលីប៊ី លំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតមុនបាទ អគុណមន្ត្រីម៉ាឡេស៊ីនិយាយថាអាជ្ញាធរបានប្រើប្រាស់ Looking young man, but three weep a hack, capitate up by cacopet. No item not in Homui, Kronti Kronkulalumpu. Satrapinet, ban part away, del Agnato Malaysian yeta, chisar tip pull VX nerve agent, Lumuklu. Look man slap nepin, mapini tip on top mo. Particularly can chink ban chan chalka, vacat pinet mursa sop. Hire hot modopini, man ban yeta, borrowed the banter to kidnu. គឺលោកគឹមចុងណាំទីអាញាធរក្នុងប្រទេសម៉ាឡេស៊ីបានចោទប្រកាន់អ្នកស្រីស៊ីទីអៃស្យាជនជាតិឥណ្ឌូនេស៊ីអាយុ 28 ឆ្នាំនិងស្ត្រីយួនអាយុ 25 ឆ្នាំឈ្មោះឌួនធីហួរពីបទសម្លាប់មនុស្សពីព្រោះអាញាធរយល់ថាស្ត្រីទាំងពីរនាក់នេះបានត្រូវឃើញក្នុងវីដេអូកាមេរ៉ាសន្តិសុខថាបានធ្វើការវាយប្រហារលោកគឹមចុងណាំប្រទេសម៉ាឡេស៊ីបានបន្ទោស ប្រតិកម្មរេខាងជើងថាបានរៀបចំការធ្វើឃាតនេះហើយកំពុងស្វែងស្វែងរកជនជាប់សង្ស័យថែមទៀតនៅក្នុងករណីនេះការដកលោកស្រីផាកិនហ៊ីចេញពីតំណែងជាប្រធាននៃទឹកដីកូរ៉េខាងត្បូងដែលទំនងជានឹងនាំឲ្យមានការផ្លាស់ប្តូរសំខាន់មួយនៅក្នុងបដិបត្តិនយោបាយកូរ៉េខាងត្បូងបានចោទជាសំណួរថាតើការដកនេះអាចធ្វើឲ្យប៉ះពាល់ដល់កិច្ចប្រឹងប្រែងរួមគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនៅក្នុងការប្រឆាំងជាមួយនឹងកូរ
4ខែឧសភាខាងមុខនេះលោកមុនជេអ៊ីនមកពីគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងនិងជាអ្នកដែលបានចាញ់ឆ្នោតនៅក្នុងការប្រជែងជាមួយនឹងលោកស្រីផាកិនហ៊ីនៅក្នុងការបោះឆ្នោតរើសប្រធានាធិបតីកាលពីឆ្នាំ2012នោះគឺទំនងជានឹងក្លាយជាប្រធានាធិបតីកូរ៉េខាងត្បូងនេះអាណត្តិបន្ទាប់នេះបើតាមការបង្ហាញឲ្យដឹងរបស់ការស្ទង់មតិនាពេលថ្មីៗនេះលោកមុនជេអ៊ីនដែលជាមេធាវីការពារសិទ្ធិមនុស្សមួយរូបនិងជាអតីតប្រធាននាយខុទ្ទកាល័យរបស់អតីតប្រធានាធិបតីរ៉ូម៉ូយុនជាអ្នកគាំទ្រឲ្យមានការផ្សះផ្សានិងការសហការជាមួយនឹងរដ្ឋាភិបាលកូរ៉េខាងជើងអតីតអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកូរ៉េខាងត្បូងមួយចំនួនបានប្រាប់ VOA ថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងទំនងជានៅតែល្អដដែលទោះបីជាអ្នកណាខ្លាចជាប្រធាននាយកប្រតិភពកូរ៉េខាងត្បូងនេះអាណត្តិបន្ទាប់នេះក៏ដោយលោក Thomas Humbert អតីតអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកូរ៉េខាងត្បូងពីឆ្នាំ2001ដល់ឆ្នាំ2004បាននិយាយថាសម្ព័ន្ធរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងគឺមានកម្រិតខ្លាំងក្លាគ្រប់គ្រាន់ដែលអាចទ្រាំទ្រជាមួយនឹងការផ្លាស់ប្ដូរមួយចំនួនបានលោកស្រី Kathleen Stevens អតីតអគ្គរដ្ឋទូតមួយរូបទៀតបាននិយាយថាมันមានអ្នកណាខ្លាយជាសំទោសមិនថាអ្នកណាខ្លាយជាប្រធាននាយកប្រតិភពបន្ទាប់របស់កូរ៉េខាងត្បូងនោះទេអ្នកនោះនៅតែត្រូវតទល់ជាមួយនឹងកូរ៉េខាងជើងដដែលអង្គុយនៅចិត្តរបស់របរតិចតួចរបស់គូសាលោកក្នុងខ្ទមឫស្សីមួយប្រក់ចម្បាំងលោកសូម៉ោងខែបរិញ្ញាជាមួយការព្រួយបារម្ភអំពីថាតាផ្ទះនិងជីវភាពរបស់គ្រួសារលោកបានបាត់បង់ដោយបែបណានៅពេលមានការប្រយុទ្ធគ្នាក្នុងប៉ែកអាគ្នេយ៍នៃប្រទេសភូមាកាលពីខែកញ្ញាឆ្នាំទៅមិញលោកបាននិយាយថាពួកធានរដ្ឋាភិបាលបានមកហើយបានបំផ្លាញស្រែចម្ការខ្លះរបស់យើងផ្ទះយើងនិងអស់យើងខឹងសម្បាក៏ប៉ុន្តែយើងមិនអាចធ្វើអ្វីបានទេហើយលោកបានពន្យល់ថាកងទ័ពបានដុតផ្ទះច្រើនក្នុងដែលមនុស្សបានត្រូវជម្លៀសពីផ្ទះទាំងនេះហើយដើម្បីបញ្ជាកុំឲ្យពួកឧទិមលាក់ខ្លួននៅទីនោះលោកសូម៉ោងខែបានថាលោកនិងពួកជនអំបូកាយិនប្រមាណ 5,500 នាក់ត្រូវរត់គេចខ្លួនយ៉ាងប្រញាប់ចេញពីភូមិពួកគេនៅជិតព្រំដែនរដ្ឋកាយិនជាមួយប្រទេសថៃដោយបន្សល់ទុកសត្វពាហនៈនិងស្រូវត្រូវជ្រុលកាត់ចាប់តាំងពីពេលនោះមកពួកគេបានរស់នៅក្នុងជំរំម្យ៉ាងជីគូដែលជាវាលមួយមានខ្ទមជាជួរមានទឹកនិងអនាម័យតែបន្តិចបន្តួច
មន្ត្រីរដ្ឋាភិបាលនិងមេធាវីរុស្ស៊ីនានាបានបដិសេធចំពោះការរាយការណ៍ដែលថារដ្ឋាភិបាលរុស្ស៊ីបានដាក់ពង្រាយក្រុមកងកម្លាំងពិសេសមួយក្រុមនិងយន្តហោះ drone នៅឯមូលដ្ឋានយោធាមួយកន្លែងនៅក្នុងប្រទេសអេស៊ីបក្បែរព្រំដែនប្រទេសលីប៊ីការបដិសេធនេះបានធ្វើឡើងកាលពីថ្ងៃអង្គារម្សិលមិញបន្ទាប់ពីមានការរាយការណ៍ជាច្រើនដែលគេថារុស្ស៊ីធ្វើសកម្មភាពយោធានៅជិតទីក្រុងស៊ីឌីបារ៉ានីដែលជាទីក្រុងជាប់ឆ្នេរសមុទ្រមេឌីទែរ៉ាណេស្ថិតនៅចម្ងាយ100គីឡូម៉ែត្រពីព្រំដែនរវាងប្រទេសអេស៊ីបនិងប្រទេសលីប៊ីការរាយការណ៍ទាំងនោះដែលមានការសំទោសដែលមានទាំងការស្រង់សម្ដីរបស់មន្ត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលមិនបញ្ចេញឈ្មោះផងនោះបានបញ្ជាក់ថាការបង្កើនសកម្មភាពយោធារបស់រុស្ស៊ីអាចជាផ្នែកមួយនៃការជំរុញទៅមុខរបស់រដ្ឋាភិបាលក្រុងមូស្គូដើម្បីគ្រប់គ្រងមេបញ្ជាការយោធាលីប៊ីលោកខាលីហ្វាហាប់តាហាប់តានឹងក្រុមរបស់លោកដែលហៅថាយោធាជាតិរបស់ប្រទេសលីប៊ីបានចងសម្ព័ន្ធជាមួយនឹងរដ្ឋាភិបាលមួយនៅក្នុងតំបន់ភាគខាងកើតប្រទេសលីប៊ីដែលបដិសេធមិនគាំទ្ររដ្ឋាភិបាលសម្ព័ន្ធជាតិនៅក្នុងទីក្រុងទ្រីប៉ូលីដែលគាំទ្រដោយអន្តរជាតិទីភ្នាក់ងារព័ត៌មានរុស្ស៊ីរីអាណូវូស្ទីបានស្រង់សម្ដីរបស់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡាវរ៉ូវដែលបាននិយាយថាលោកបានឃើញព័ត៌មានដែលរាយការណ៍ថារុស្ស៊ីបានដាក់ពង្រាយកងកម្លាំងពិសេសនោះប៉ុន្តែលោកបានបន្ថែមថាលោកមិនបានលើព័ត៌មានបែបនេះពីប្រភពផ្សេងទៀតនោះទេកូនប្រុសម្នាក់របស់អិសរាជជនសំខាន់ម្នាក់នៃក្រុមប្រឆាំងនៅក្នុងប្រទេសអ៊ីរ៉ង់បានចោទប្រកាន់ពួកមេដឹកនាំនៃប្រទេសអ៊ីរ៉ង់ថាធ្វើទុកបុកម្នេញគ្រួសារលោកដោយបានកាត់ទោសបងប្រុសលោកឲ្យជាប់គុក6ខែដោយសារបានចែកចាយឯកសារឃោសនាប្រឆាំងនឹងរដ្ឋាភិបាលដោយនិយាយតាមទូរស័ព្ទជាមួយផ្នែកផ្សាយជាភាសាពែកនៃ VOA ពីប្រទេសអង់គ្លេសកាលពីថ្ងៃអង្គារម្សិលមិញលោកមហាម៉ាត់តាឃីការូប៊ីបាននិយាយថាទោះជាប់ពន្ធនាគារ6ខែដាក់លើបងប្រុសរបស់លោកគឺលោកមហាម៉ាត់ហ៊ូសេនការូប៊ីគ្មានមូលដ្ឋានខាងផ្លូវច្បាប់ទេហើយបានត្រូវរៀបចំឡើងដើម្បីគាបសង្កត់គ្រួសារពួកគេបរិសទាំងពីរអ្នកនេះជាកូនប្រុសរបស់លោកមេឌីការូប៊ីអតីតប្រធានសភាអ៊ីរ៉ង់ដែលជាបព្វជិតអ៊ីស្លាមម្នាក់ស្ថិតនៅក្នុងការឃុំឃាំងក្នុងប្រទេសអ៊ីរ៉ង់ចាប់តាំងពីឆ្នាំ2011មកដោយសារលោកបានគាំទ្របាតកម្មប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតប្រធានាធិបតីរបស់ប្រទេសអ៊ីរ៉ង់កាលពីឆ្នាំ2009លោកការូប៊ីនិងពួកអ៊ីស្លាមជនប្រឆាំងឯទៀតទៀតបានបរិហារគុណការបោះឆ្នោតនេះថាជាការគីថាមានការគីបន្លំដោយពួកអភិរក្សនិយមគ្រប់គ្រងប្រទេសដើម្បីឲ្យប្រធានាធិបតីម៉ាម៉ូតអាម៉ាឌីនីយ៉ាត់ជាប់ឆ្នោតជាថ្មីទៀតថាគណៈបកសង្គ្រោះជាតិបានបំពេញលក្ខន្តិកៈរបស់ខ្លួនដែលបានដាក់ដំកល់នៅក្នុងក្រសួងមហាផ្ទៃកាលពីឆ្នាំ2013តាមរយៈការធ្វើសមាជបកដោយគ្មានការចូលរួមពីប្រធានគណៈបកនិងការជ្រើសតាំងមេដឹកនាំខុសពេលវេលាប៉ុន្តែអនុប្រធានគណៈបកសង្គ្រោះជាតិនិងអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាអះអាងថាការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងបកនិងសមាជរបស់គណៈបកសង្គ្រោះជាតិធ្វើឡើងស្របតាមច្បាប់កញ្ញាកាន់វិជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃកំពុងពិនិត្យមើលភាពស្របច្បាប់នៃសមាជវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិបន្ទាប់ពីសមាជរបស់គណៈបកនេះសម្រាប់ជ្រើសតាំងលោកកឹមសុខាជាប្រធាននិងអនុប្រធានចំនួន3រូបដែលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃអះអាងថាខុសពីលក្ខន្តិកៈគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិបានដាក់ឯកសារស្ដីពីលទ្ធផលសមាជវិសាមញ្ញដែលបានធ្វើកាលពីដើមខែមីនានេះទៅក្រសួងមហាផ្ទៃដើម្បីស្នើឲ្យក្រសួងទទួលស្គាល់សុពលភាពសមាជបករបស់ខ្លួនក្រោយពេលគណៈបកសង្គ្រោះជាតិដាក់ឯកសារតែប៉ុន្មានថ្ងៃលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃអង្គារនេះលើកឡើងថារដ្ឋាភិបាលប្រហែលជាមិនទទួលស្គាល់សមាជគណៈបកប្រឆាំងនោះទេប្រសិនបើរកឃើញថាការផ្ទេរតំណែងប្រធានបកទៅលោកកឹមសុខាបំពេញបទបញ្ជាផ្ទៃក្នុងគណៈបករបស់គណៈបកសង្គ្រោះជាតិខ្លួនឯងលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាគណៈបកសង្គ្រោះជាតិបានបំពេញលក្ខន្តិកៈគណៈបករបស់ខ្លួនដែលបានដាក់ដំកល់នៅក្រសួងមហាផ្ទៃកាលពីថ្ងៃទី7ខែមេសាឆ្នាំ2013តាមរយៈការធ្វើសមាជបកដោយគ្មានការចូលរួមរបស់ប្រធានគណៈបកនិងការជ្រើសតាំងមេដឹកនាំខុសពេលវេលាលោកខៀវសុភ័ក្របានឆ្លើយនឹងសំណួរថាតើការធ្វើខុសលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិមានផលប៉ះពាល់បែបណានោះទេដោយលោកគ្រាន់តែបញ្ជាក់ថាអ្នកជំនាញរបស់ក្រសួងមហាផ្ទៃកំពុងស្រាវជ្រាវលើបញ្ហានេះចូលលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិតែម៉ែនឹងវាខុសនឹងលក្ខន្តិកៈរបស់គាត់ដូចជាលទ្ធផលបើយើងគិតទៅវាលទ្ធផលតែវាខុសលក្ខន្តិកៈវាចេញមកលទ្ធផលវាខុសព្រោះនៅក្នុងលក្ខន្តិកៈមួយមួយគឺកំណត់ដោយរូបភាពរបស់គណៈបកនឹងឯងដែលគាត់ធ្វើរឿងខុសលក្ខន្តិកៈបានបែរថាលទ្ធផលវាខុសលក្ខន្តិកៈដោយរបស់គាត់វាខុសថាគឺខុសទេវីខុសតាមច្បាប់របស់គាត់ណាមេដឹកនាំគណៈបកសង្គ្រោះជាតិបានប្រកាសក្នុងសមាជវិសាមញ្ញរបស់ខ្លួនកាលពីថ្ងៃទី2ខែមីនានេះថា
គណៈបកបានធ្វើវិសោធនកម្មលក្ខន្តិកៈគណៈបកមុននឹងរៀបចំសមាជិកជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកជំនួសលោកសំរៀងស៊ីដែលបានលាលែងចេញពីតំណែងកាលពីដើមខែមករានេះគឺធ្វើឲ្យស្របតាមវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលម្រូវឲ្យគណៈបកដែលបាត់បង់ប្រធានរបស់ខ្លួនជំនួសតំណែងនេះវិញក្នុងរយៈពេល90ថ្ងៃលោកអេងឆៃអៀងអនុប្រធានគណៈបកប្រឆាំងដែលទើបត្រូវបានជ្រើសតាំងដោយសមាជិកនោះដែរបានប្រាប់ VOA ថាការសម្រេចធ្វើវិសោធនកម្មលក្ខន្តិកៈគណៈបកសង្គ្រោះជាតិគឺដោយសារវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនឹងចូលជាធរមានក្នុងពេលឆាប់ឆាប់សមាជិកវិសាមញ្ញនឹងគឺទី1គេចែកលក្ខន្តិកៈសិនដល់លក្ខន្តិកៈរួចហើយបានគេយកលក្ខន្តិកៈនឹងមកអនុវត្តបន្ទាប់ភ្លាមនឹងព្រោះដោយសារលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិទីសមាជិកអនុម័តហើយវាចូលជាធរមានភ្លាមហើយបាទអញ្ចឹងបានគេអនុវត្តចំណុចនឹងអានឹងបានថាអ្វីដែលសំខាន់នឹងខ្ញុំចង់ឲ្យអ្នកដែលវិនិច្ឆ័យអាភិត្រត្រឹមត្រូវនេះវិនិច្ឆ័យនឹងសិនហើយសូមយកមកនិយាយលោកអេងឆៃអៀងបន្ថែមថាគណៈបកសង្គ្រោះជាតិមិនបារម្ភពីការលើកឡើងរបស់ក្រសួងមហាផ្ទៃដែលថាការធ្វើសមាជនិងការជ្រើសតាំងប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិជាសមាជដែលខុសច្បាប់នោះទេលោកបានការពារការធ្វើសមាជនោះថាយើងអត់ខ្វល់ខ្វាយទេសូមជួយបងប្អូនប្រជាពលរដ្ឋកុំបារម្ភអូអ្វីៗគឺយើងធ្វើត្រឹមត្រូវតាមច្បាប់ផ្ទៃក្នុងរបស់គណៈបករបស់យើងព្រោះអ្វីក៏ដោយយើងត្រូវតែប្រយ័ត្នប្រយែងព្រោះបច្ចុប្បន្ននេះយើងដឹងថាគេហាក់បីដូចជាកំពុងតែយកលេសនេះយកលេសនោះមិនសមហេតុសមផលប៉ុន្តែអត់មានបញ្ហាអីទេយើងត្រូវបារម្ភទេបាទលោកយើងសុធារាមន្ត្រីច្បាប់នឹងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកថាខុំហ្វ្រែលប្រាប់ VOA ថាការធ្វើវិសោធនកម្មលក្ខន្តិកៈនិងការធ្វើសម្ញរបស់គណៈបកសង្គ្រោះជាតិគឺជារឿងផ្ទៃក្នុងរបស់គណៈបកដោយមិនមានប៉ះពាល់ដល់សង្គមនោះទេលោកបន្ថែមថាការលើកឡើងរបស់ក្រសួងមហាផ្ទៃដែលថាការរៀបចំសម្ញវិសម្ញនិងការជ្រើសតាំងមេដឹកនាំរបស់គណៈបកសង្គ្រោះជាតិខុសនឹងច្បាប់គឺជាការធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងលក្ខន្តិកៈរបស់គណៈបកនីមួយៗគឺជាស្វ័យអំណាចទឹកសមត្ថកិច្ចរបស់គណៈបកនីមួយៗក្នុងការកែប្រែនៅក្នុងករណីដែលចាំបាច់ករណីចាំបាច់មានន័យថាករណីដូចជាគណៈរដ្ឋបាលបច្ចុប្បន្នហ្នឹងច្បាប់តម្រូវឲ្យធ្វើអញ្ចឹងអាហ្នឹងគេហៅករណីចាំបាច់ហើយឧទាហរណ៍ថាគឺកម្មរណភាពរបស់ប្រធានគណៈបកឥឡូវទុកចន្លោះឲ្យតំណែងនឹងស្អីបើមិនព្រមរើសថ្មីទៀតអាហ្នឹងវាអាស្រ័យទៅទឹករបស់គណៈបកតើហើយបើអាធ្វើអញ្ចឹងខុសបើអាធ្វើអញ្ចឹងខ្ញុំគិតថាអាហ្នឹងគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយមែនទែនហើយអាហ្នឹងលោកយើងសុធារាបន្ថែមថាប្រសិនបើក្រសួងមហាផ្ទៃរកឃើញថាគណៈបកណាមួយធ្វើខុសលក្ខន្តិកៈនោះក្រសួងក៏បញ្ជូនឯកសារទៅឲ្យគណៈបកនោះកែតម្រូវឡើងវិញកាលពីដើមខែកុម្ភៈនេះរដ្ឋសភានិងព្រឹទ្ធសភាបានសម្រេចអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនឹងអនុញ្ញាតឲ្យតុលាការកំពូលនិងក្រសួងមហាផ្ទៃរំលាយគណៈបកនយោបាយណាដែលមានមេដឹកនាំធ្វើខុសនឹងច្បាប់ព្រហ្មទណ្ឌរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA យោធារវាងសហរដ្ឋអាមេរិកនិងប្រទេសចិនសម្រាប់ឆ្នាំ2017បានចាប់ផ្ដើមបោះជំហានទៅមុខយឺតៗហើយមានសំណួរជាច្រើនត្រូវបានគេលើកឡើងអំពីថាតើកម្មវិធីយោធាសហរដ្ឋអាមេរិកចិនត្រូវបានផ្អាកឬត្រូវបានលោកឬត្រូវបានរដ្ឋបាលលោកប្រធានាធិបតីត្រាំកាត់ចោលតែម្ដងអ្នកស្រីអលីសាបេតហូករាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយខ្ញុំសឿនវឌ្ឍនានិងអ្នកស្រីស៊ូបច្ចិន្ដាជួនសេចក្ដីប្រែសម្រួលដូចតទៅលោកអគ្គមេបញ្ជាការកងទ័ពជើងទឹកអាមេរិក Gary Ross និងជាអ្នកនាំពាក្យផ្នែកកិច្ចការតំបន់អាស៊ីប៉ាស៊ីហ្វិកនៃក្រសួងការពារជាតិអាមេរិកបានប្រាប់ VOA ថាមានកិច្ចសហការគ្នាដោយផ្ទាល់មួយរវាងយោធាប្រទេសទាំងពីរចាប់តាំងពីដើមឆ្នាំ2017មកនោះគឺកិច្ចប្រជុំកាលពីថ្ងៃទី18ខែមករាស្ដីពីការសម្របសម្រួលគោលនយោបាយការពារជាតិដែលរួមបញ្ចូលទាំងផែនការសម្រាប់ឆ្នាំ2017ផងដែរលោក Brian Clark អ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់ម្នាក់នៅវិទ្យាស្ថានសិក្សាគោលនយោបាយ CSBA ក្នុងរដ្ឋធានី Washington បានប្រាប់ VOA ថាផែនការសម្រាប់ការសហការគ្នានេះជាទូទៅត្រូវបានរៀបចំនៅត្រឹមរដូវស្លឹកឈើជ្រុះនៃឆ្នាំមុនលោក Ross ថ្លែងថាកាលពីចុងសប្តាហ៍កន្លងទៅរដ្ឋបាលរបស់លោកប្រធានាធិបតី Trump មិនបានបញ្ជាឲ្យក្រសួងការពារជាតិបញ្ឈប់ឬកាត់បន្ថយទំនាក់ទំនងយោធារវាងអាមេរិកនិងចិននោះទេក្រសួងការពារជាតិចិនបានបញ្ជាក់ថាភាគីទាំងពីរនៅតែធ្វើការលើផែនការទាំងឡាយនៃកិច្ចសហការនេះអ្នកនាំពាក្យក្រសួងការពារជាតិចិនបាននិយាយកាលពីថ្ងៃទី2ខែមីនាថាចិនបានផ្ដោតសារៈសំខាន់ទៅលើការវិវត្តទៅមុខនៃទំនាក់ទំនងយោធាអាមេរិកចិនហើយសង្ឃឹមថាសហរដ្ឋអាមេរិកនឹងចូលរួមលើកកម្ពស់ការវិវត្តទៅមុខដោយរលូននិងប្រកបដោយចីរភាពរួមរវាងកងកម្លាំងយោធារបស់ប្រទេសទាំងពីរកំណត់ត្រានានាបានបង្ហាញថាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះនៅត្រឹមចុងខែកុម្ភៈនេះមានការសហការផ្នែកយោធាយ៉ាងហោចណាស់ចំនួន1ដងនៅក្នុងកម្រិតថ្នាក់មន្ត្រីជាន់ខ្ពស់បង្អស់
លោកឧត្តមសេនីយ៍ Joseph Danforth សមាជិកប្រធាននាយអគ្គសេនាធិការចម្រុះបាននិយាយកាលពីថ្ងៃទី2ខែមីនានៅក្នុងកិច្ចពិភាក្សាមួយនៅវិទ្យាស្ថាន Brookings Institute ក្នុងរដ្ឋធានី Washington ថាទំនាក់ទំនងយោធាអាមេរិកជាមួយនឹងចិនត្រូវបានភ្ជាប់ទៅនឹងទំនាក់ទំនងនយោបាយរវាងប្រទេសទាំងពីរលោក Danforth បាននិយាយថាទំនាក់ទំនងយោធារបស់យើងនឹងត្រូវធ្វើតាមគោលដៅថ្នាក់ជាតិរបស់យើងដូច្នេះធម្មជាតិនៃទំនាក់ទំនងយោធានិងយោធារបស់យើងជាមួយនឹងចិនឥឡូវនេះនឹងស៊ីសង្វាក់គ្នាទៅនឹងទំនាក់ទំនងនយោបាយរបស់យើងជាមួយចិនដែរប៉ុន្តែនៅកម្រិតទាបបំផុតយើងត្រូវបើកចំហទំនាក់ទំនងគ្នាដើម្បីកាត់បន្ថយហានិភ័យនិងការកឹតខខក៏ដូចជាដើម្បីដោះស្រាយនៅឧបទ្វីបហេតុមួយចំនួននៅដែនសមុទ្រនិងដែនអាកាសឧបទ្វីបហេតុទាំងនោះរួមមានការកិច្ចចេញពីគ្នាកាលពីខែកុម្ភៈរវាងយន្តហោះ KJ-200 ដែលបានហោះកាត់ចម្ងាយ300ម៉ែត្រពីមុខយន្តហោះ P-3 របស់កងទ័ពជើងទឹកអាមេរិកអំឡុងពេលបេសកកម្មប្រចាំថ្ងៃនៅក្នុងដែនអាកាសចរអន្តរជាតិក្បែរតំបន់ថ្មពប្រះទឹក Scarborough Shoal ដែលស្ថិតនៅចន្លោះប្រទេសចិនដីគោកនិងហ្វីលីពីនជាលទ្ធផលយន្តហោះ P-3 របស់អាមេរិកត្រូវបង្ខំចិត្តបត់ផ្លាស់ប្តូរទិសដៅភ្លាមៗទោះបីជាព្រឹត្តិការណ៍រវាងយន្តហោះទាំងពីរនេះកើតឡើងចំពេលមានភាពតានតឹងរវាងអាមេរិកនិងចិនដោយសារតែការបោះជំហានរបស់ចិនក្នុងការបង្កើតកោះសុប៉និមិត្តនៅក្នុងសមុទ្រចិនខាងត្បូងក៏ដោយមន្ត្រីយោធារបស់អាមេរិកនៅតែមានទំនាក់ទំនងជាមួយនឹងសមាភិកចិនខណៈដែលឧបទ្វីបហេតុនេះត្រូវបានគេស៊ើបអង្កេតនៅក្នុងបទសម្ភាសន៍នាពេលថ្មីៗជាមួយនឹង VOA លោក Clark និយាយថាលោកប្រធានាធិបតី Donald Trump ទំនងជានឹងមិនធ្វើតាមឬសម្របសម្រួលនោះទេប្រសិនបើរដ្ឋាភិបាលក្រុងប៉េកាំងប្រើប្រាស់ការសហការយោធាដែលបានកំណត់ធ្វើដើម្បីធ្វើជាឥទ្ធិពលណាមួយនោះលោកខ្លាក៏បានចង្អុលបង្ហាញពីឧបទ្វីបហេតុនេះពេលថ្មីថ្មីមួយទៀតគឺនៅពេលដែលលោកប្រធានាធិបតីបានលុបចោលទស្សនកិច្ចជាមួយនឹងលោកប្រធានាធិបតីមិចស៊ិកអិនរីកេបញ្ញានីតូដោយសារតែភាពខុសគ្នានៃគោលនយោបាយអន្តរប្រទេសលោកខ្លាក់បានថ្លែងថាប្រសិនបើមានការមិនចុះសម្រុងគ្នាណាមួយរវាងអាមេរិកនិងចិននោះចិនអាចនឹងប្រើប្រាស់ការសហការគ្នានាពេលខាងមុខជាឧបករណ៍មួយដើម្បីបង្ខំអាមេរិកឲ្យដកថយនិងយល់ព្រមជាមួយនឹងលក្ខខណ្ឌរបស់ចិនដោយយោងលើឧទាហរណ៍ជាមួយប្រទេសមិចស៊ិកវាហាក់ដូចជាថារដ្ឋបាលលោកប្រធានាធិបតីត្រាំទំនងជាមិនធ្វើតាមគន្លងនេះនោះទេពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិនដាខ្ញុំសឿនវឌ្ឍនា VOA តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបន្តរក្សាគោលដៅដូចគ្នាក្នុងការលើកកម្ពស់សន្តិភាពនិងវឌ្ឍនភាពតាមរយៈការបើកឲ្យមានសេរីភាពប្រជាធិបតេយ្យនិងនីតិរដ្ឋដោយប្រសាសន៍របស់លោកអនុប្រធានាធិបតី Mike Pence បានបញ្ជាក់ក្នុងពេលធ្វើដំណើរទៅទីក្រុង Brussels ថាដើម្បីសម្រេចបានតាមគោលដៅទាំងនេះគឺយើងនឹងបញ្ញាធ្វើការរួមគ្នាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបមានទំហំធំជាងគេបង្អស់នៅលើពិភពលោកដែលមានទំហំពាក់កណ្ដាលនៃសេដ្ឋកិច្ចពិភពលោកទាំងមូលពាណិជ្ជកម្មឆ្លងកាត់មហាសមុទ្រអាត្លង់ទិកនិងការធ្វើដំណើរក្នុងគោលដៅការងារនិងទេសចរគាំទ្រដល់អ្នកធ្វើការងារចំនួន14លាននាក់ដែលស្ថិតនៅលើទ្វីបទាំងពីរនិងធ្វើឲ្យប្រសើរឡើងដល់ជីវភាពនិងសុខុមាលភាពរបស់ពលរដ្ឋយើងទាំងអស់គ្នាលោកអនុប្រធានាធិបតីផែនបានបញ្ជាក់ថាយើងបញ្ជាក់ជាថ្មីម្ដងទៀតពីការប្រាជ្ញាចិត្តរបស់យើងចំពោះសេដ្ឋកិច្ចសេរីត្រឹមត្រូវនិងរីកលូតលាស់ដែលគ្រប់គ្រងដល់ជោគជ័យរបស់យើងនិងដល់កិច្ចសហប្រតិបត្តិការដែលនាំឲ្យសម្រេចបានជោគជ័យនេះលោកអនុប្រធានាធិបតីបានបន្តទៀតថានៅពេលដែលនិយាយដល់បញ្ហាភេរវកម្មគឺយើងត្រូវតែប្រកាន់ជំហរខ្លាំងក្លានិងត្រូវតែរួបរួមគ្នាក្នុងកិច្ចខិតខំប្រឹងប្រែងរបស់យើងដើម្បីទប់ទល់នឹងការគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពនៅអឺរ៉ុបការនេះទាមទារឲ្យមានការសម្របសម្រួលគ្នាខ្លាំងជាងមុននិងការចែករំលែកព័ត៌មានចារកម្មក្នុងចំណោមរដ្ឋសមាជិកសហគមន៍អឺរ៉ុបនិងរវាងសហគមន៍អឺរ៉ុបជាមួយនឹងអង្គការសន្ធិសញ្ញាមហាសមុទ្រអាត្លង់ទិកខាងជើងលោកអនុប្រធានាធិបតីបានមានប្រសាសន៍ថាជាការបន្ថែមនឹងការរួបរួមគ្នាប្រឈមនឹងអំពើភេរវកម្មវិជាការច្បាស់ណាស់ថាយើងត្រូវតែឈរឲ្យបានរឹងប៉ឹងការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីនៃប្រជាជាតិនៅអឺរ៉ុបបន្ទាប់ពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសរុស្ស៊ីក្នុងការគូសកំណត់ឡើងវិញនៅព្រំដែនអន្តរជាតិដោយប្រើកម្លាំងនោះយើងនឹងបន្តគាំទ្រកិច្ចខិតខំប្រឹងប្រែងនានានៅក្នុងប្រទេសប៉ូឡូញនិងបណ្ដារដ្ឋនានានៃតំបន់បាល់កង់តាមរយៈគំនិតផ្ដួចផ្ដើមឆ្ពោះទៅការពង្រឹងវត្តមានរបស់អង្គការអូតង់
hay piapuanung prote Ukraine, Sarod Amrik, nung manto oi prote Rusi, to tool cot trai jumpu away, the bad cat men lang, nung tim tea oi Rusi, gorup tam kik prom pring chop bang knee, the crong mings, like chap dam, pick up and two mantoi hang sa, the cat men lang, nung the man can cat prote Ukraine. No petty muk nini die. Sarod Amrik, nung swine rock jum ho room knee to my mui, jumui nung Rusi. ដែលលោកប្រធាននាយដ្ឋមន្ត្រីត្រាំជឿជាក់ថាលោកអាចស្វែងរកបានការប្តេជ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះសហគមន៍អឺរ៉ុបឥតងាករេនិងស្ថិតស្ថេរដោយប្រសាសន៍របស់លោកអនុប្រធាននាយដ្ឋមន្ត្រីផែនបានលើកឡើងថាយើងនៅខណ្ឌដាច់ពីគ្នាដោយសារតែមហាសមុទ្រប៉ុណ្ណោះប៉ុន្តែយើងរួបរួមគ្នាដោយសារតែការប្តេជ្ញារបស់យើងដូចគ្នាក្នុងការបើកឲ្យមានសេរីភាពលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋហើយយើងជឿជាក់ថាចំណងម
លោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណបាទតាមទីភ្នាក់ងារព័ត៌មានជាផ្លូវការនៃប្រទេសសេរីថាមានមនុស្សយ៉ាងតិចណាស់25នាក់បានស្លាប់នៅក្នុងការវាយប្រហារដោយអ្នកបំផ្ទុះគ្រាប់បែកអត្តឃាតម្នាក់នៅខាងក្នុងអាគារតុលាការធំបំផុតនៅក្នុងទីក្រុងដាម៉ាស់ប្រទេសសេរីការវាយប្រហារនេះបានកើតមានឡើងនៅខាងក្នុងវិមានយុទ្ធធរដែលជាសាលតុលាការមួយនៅកណ្តាលទីក្រុងដាម៉ាស់នេះបើតាមការផ្សាយរបស់បណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋនៃប្រទេសសេរីគ្មានសេចក្តីលម្អិតអំពីបន្ទាន់អំពីការវាយប្រហារនេះនៅឡើយទេរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានចាប់ផ្ដើមដំណើរទស្សនកិច្ចទៅកាន់ប្រទេស3នៅថ្ងៃពុធនេះក្នុងប្រទេសជប៉ុននៅពេលលោកសាស្ត្រាចារ្យធានរ៉ាប់រងជាថ្មីដល់ពួកសម្ព័ន្ធមិត្តនិងពិភាក្សាអំពីវិធីទប់ទល់នឹងការគម្រាមកំហែងខាងបរិមាណូនិងការគម្រាមកំហែងដោយកំជួតមីស៊ីលពីប្រទេសកូរ៉េខាងជើងការវិភាគរបស់លោកមានរួមបញ្ចូលជំនួបនៅថ្ងៃប្រហោះជាមួយលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe និងលោករដ្ឋមន្ត្រីកាបរទេស Fumio Kishida លោកនឹងធ្វើដំណើរនៅថ្ងៃសុក្រទៅកាន់ប្រទេសកូរ៉េខាងត្បូងដើម្បីធ្វើកិច្ចចរចាជាមួយលោកហ្វាងខ្យូអានប្រធានាធិបតីស្រីទីនិងលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងយុនយុងសែក៏ប៉ុន្តែលោកគ្មានកំណត់នឹងជួបជាមួយអិសរាជនណាម្នាក់ខាងក្រមប្រឆាំងទេនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលនឹងបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនៅក្នុងខែឧសភាខាងមុខនេះប្រទេសចុងក្រោយបង្អស់នៃដំណើរទស្សនកិច្ចរបស់លោក Tillerson គឺប្រទេសចិនដែលនៅទីនោះគោលដៅសំខាន់បំផុតរបស់លោកគឺការជួបជាមួយលោកប្រធានាធិបតីចិន Xi Jinping ដើម្បីរៀបចំជំនួបកំពូលមួយរវាងលោក Xi Jinping និងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នៅដើមខែមេសានៅក្នុងរដ្ឋ Florida ប្រទេសចិនបានព្រមានអំពីលទ្ធភាពនៃការប៉ះទង្គិចនៃសង្គ្រាមពាណិជ្ជកម្មមួយជាមួយនឹងសហរដ្ឋអាមេរិកទោះឡាជាប្រទេសទាំងពីរនេះដែលមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោកចាត់វិធានការរៀបចំការតាក់ទងគ្នាឲ្យបានល្អនៅក្រោមរដ្ឋបាលប្រធានាធិបតី Donald Trump ក៏ដោយថ្លែងនៅក្នុងសន្និសីទកិច្ចការប្រចាំឆ្នាំមួយនៅថ្ងៃពុធនេះនៅពេលបញ្ចប់ការប្រជុំខាងនយោបាយកម្រិតខ្ពស់នៅក្នុងទីក្រុងពេកាំងលោកនាយករដ្ឋមន្ត្រីចិន Li Keqiang បាននិយាយអំពីអត្ថប្រយោជន៍នៃទំនាក់ទំនងល្អរវាងប្រទេសទាំងពីរលោកបានថ្លែងថាលោកមានសុខភាពញុំអំពីចំណងចាក់តងរវាងប្រទេសទាំងពីរក៏ប៉ុន្តែលោកបានព្រមានដែរអំពីសង្គ្រាមពាណិជ្ជកម្មដែលនឹងមានផលមិនល្អជាដំបូងដល់វិស័យជំនួញអាមេរិកកាលពីពេលថ្មីនេះប៉ូលីសថៃចាប់បានកុយរមាសចំនួន21ដែលមានតម្លៃ $4.9 លានដែលជាការរឹបអូសទ្រង់ទ្រាយធំបំផុតក្នុងរយៈពេល10ឆ្នាំកន្លងមកនេះប
កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ